សមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហេងធីរិតលើកឡើងថា ការអនុវត្តការដោះស្រាយពាក្យបណ្ដឹងក្នុងដំណាក់កាលនៃការចោះឈ្មោះបោះឆ្នោតនឹងជំរុញឲ្យប្រជាពលរដ្ឋដែលមានសិទ្ធិនិងកាតព្វកិច្ចចូលរួមបោះឆ្នោតបានកាន់តែច្រើន លោកហេងធីរិតលើកឡើងបែបនេះក្នុងកិច្ចពិភាក្សាតុកមូលស្ដីពីអនុសាសន៍តាក់ទងនឹងបណ្ដឹងក្នុងដំណាក់កាលចោះឈ្មោះបោះឆ្នោតនៅព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2015លោកថា ក៏ចូលបោះកំពុងការស្រាវជ្រាវនីតិវិធីពាក់ព័ន្ធនឹងការចោះឈ្មោះបោះឆ្នោតដើម្បីផ្ដល់ទំនុកចិត្តដល់ប្រជាពលរដ្ឋអាណាដែលមានបញ្ហាពីមុនយើងរៀបចំឡើងវិញអស់ដើម្បីឲ្យចូលរួមបានអស់គ្នាអញ្ចឹងសង្ឃឹមថាលើកនេះប្រហែលជាមានតម្លាភាពហើយក៏អស់ចិត្តក៏មិនពិបាករកក៏មិនខ្វល់នឹងរឿងបាត់ឈ្មោះក៏មិនខ្វល់នឹងពិបាកនឹងដើររកការចម្លើយទៀតទេយើងជំរុញឲ្យគាត់ទទួលលោកហេងធីរិតបន្ថែមថា រដ្ឋបណ្ដឹងពាក់ព័ន្ធនឹងការចោះឈ្មោះបោះឆ្នោតត្រូវធ្វើជាដំណាក់កាលប៉ុន្តែជាដំបូងត្រូវបណ្ដឹងនៅកន្លែងចោះឈ្មោះបោះឆ្នោតដែលផ្ទាល់សម្រាប់នាយកប្រតិបត្តិអង្គការ Conference លោកគុលបញ្ញាលើកឡើងថាក៏ចូលបោះត្រូវបង្កើតនៅគណៈកម្មការទទួលនិងអង្គការពាក្យបណ្ដឹងព្រមទាំងសម្រួលដល់ដំណើរការនៃការដាក់ពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋគ្រប់ករណីណាដែលពួកគាត់មិនសុខចិត្ត ត្រូវតែមានមន្ត្រីម្នាក់ដែលកោចបោនៅក្បែរនឹងគេថាជួយបំពេញអាបណ្ដឹងឲ្យជាប្រាក់ធៀមដើម្បីឲ្យជាប្រាក់ដាក់បណ្ដឹងព្រោះតែពីមានរៀបរៀងមានបញ្ហាធ្វើឧបសគ្គដល់គាត់ក្នុងការចោះឈ្មោះគាត់មានសិទ្ធិប្តឹងអញ្ចឹងការទទួលពាក្យបណ្ដឹងត្រូវតែទទួលហើយចាំមកសើមកិច្ចក្រោយចាំមកផ្ទៀងផ្ទាត់ក្រោយកិច្ចពិភាក្សាតុកមូលនេះសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតហៅកាត់ថាអឺរ៉ាបានផ្ដល់នូវ
នឹងយកទៅប្រជុំធំជាមួយសមាជិកទាំង9រូបរួមនឹងម្ចាស់ជំនួយដែលមានជប៉ុននិង EU ក្នុងការសម្រេចថានឹងទទួលយកឬយ៉ាងណានាងខ្ញុំកាន់វិជ្ជការ VOD ភ្នំពេញ